ស្ដីអ្នកនាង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 អ្ន
ายឲ្យហើយចាំធ្វើការបិទពីលើរោមភ្នែកអាចកាន់ដោយដៃផ្ទាល់ក៏បានឬក៏ប្រដាប់គៀបក៏បានតាមរបៀបរៀងខ្លួនងាយស្រួលប្រើបញ្ជាក់អ្នកនរអគ្នាមិនត្រូវបិទរោមភ្នែកដល់ដើមភ្នែកខាងលើខ្លាំងពេកទេរៀងចូលបន្តិចដើម្បីឲ្យកន្ទុយភ្នែកកាន់តែធ្វើឲ្យភ្នែកធំវែងស្អាតដោយនារីកូរ៉េវីដេអូក៏ដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនាបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត